សូមគោរពនិងសួស្តីដល់អ្នកទាំងអស់គ្នាដែលកំពុងទស្សនាវីដេអូមួយនេះស្វាគមន៍មកកាន់គ្លីបវីដេអូថ្មីពីខ្ញុំបាទសាមជីវ័ននៅក្នុង Channel Cambodia Cake ហើយថ្ងៃនេះដែរខ្ញុំមានវិធីសាស្ត្របត់មួយចង់លើកយកមកបង្ហាញដែលជាសំណុំពររបស់បងប្រុសគឹមឡុងដែលគាត់ឲ្យខ្ញុំនិយាយពីមូលហេតុអ្វីដែលធ្វើឲ្យយើងរៀនរស់វិជាមិនចេះខ្ញុំសូមបញ្ជាក់ថាខ្ញុំបាទក៏មិនមែនជាសិស្សប្រកាយអីខ្លាំងណាស់ណាដែរប៉ុន្តែខ្ញុំធ្លាប់ឆ្លងកាត់ការរៀនរស់វិជាដើម្បីឲ្យឆាប់ចេះអញ្ចឹងខ្ញុំសូមចែកចម្លែកនៅចំណេះដឹងរបស់ខ្ញុំហើយនឹងបន្តែកថាមូលហេតុគាត់ចង់សួរគឺគាត់សួរថាមូលហេតុអ្វីបានជារៀនមិនចេះអញ្ចឹងខ្ញុំអត់តន់និយាយពីការរៀនឲ្យចេះទេខ្ញុំនិយាយពីមូលហេតុដែលធ្វើឲ្យមិនចេះសិនអញ្ចឹងសម្រាប់ខ្ញុំគាត់ថាមានកត្តា3យ៉ាងដែលធ្វើឲ្យយើងរៀនរូបវិទ្យាមិនចេះមិនថាតែមេរៀនរូបវិទ្យាមេរៀនណាក៏ដោយគឺមានកត្តា3ធំធំដែលកត្តាទី1នោះគឺកត្តាខ្លួនឯងកត្តាខ្លួនឯងមិនគឺមកពីយើងខ្លួនឯងមិនខំប្រឹងអ្នកខ្លះទៀតគាត់ខំប្រឹងដែរប៉ុន្តែលក្ខណៈថាជួងកលលក្ខណៈធម្មជាតិរបស់គាត់ការចងចាំគាត់អត់ល្អអញ្ចឹងធ្វើឲ្យគាត់អត់សូវចាំមួយទៀតគាត់ចំណាយពេលក្នុងការដើរលេងកំសាន្តការសប្បាយរីករាយការលេងអីហ្នឹងវាច្រើនពេកអត់សូវយកចិត្តទុកដាក់ក្នុងការរៀនពេលរៀនអត់សូវស្ដាប់គ្រូបង្រៀនហ្នឹងគឺជាចំណុចមួយដែលធ្វើឲ្យយើងលក្ខណៈថាចាប់ផ្ដើមកាន់តែខ្សោយទៅខ្សោយទៅពួកឯងមេរៀនយើងមិនមែនរៀនដែរដែរទេគឺទៅមុខរហូតអញ្ចឹងបើយើងតាមមិនទាន់ទេយើងនៅកម្រិតហ្នឹងដែរគឺយើងចាប់ដើមខ្សោយចាប់ដើមខ្ជិលចាប់ដើមអត់ចេះហើយជាពិសេសនឹងទៀតគឺការធ្វើលំហាត់បានច្រើនដើម្បីឲ្យចេះទោះតែយើងធ្វើលំហាត់បានច្រើនមិនតែបើខ្លួនយើងនឹងខ្ជិលអត់ខំរៀនអត់មើលមេរៀនអត់មើលឲ្យយល់បាតុភូតអត់ដែរយកលំហាត់មកធ្វើអត់ដែរយកលំហាត់ដែលគ្រូបង្រៀនហើយយកមកមើលឡើងវិញទោះតែចេះអត់គឺអត់ចេះទេហើយចំពោះមុខវិជ្ជាវិទ្យាសាស្ត្រទៀតសោតដូចជាមុខវិជ្ជាបទវិជាគីមីវិជាគណិតវិជាអីហ្នឹងគឺពឹងផ្អែកទៅលើការអនុវត្តលំហាត់បានច្រើនបើយើងអត់ដែរអនុវត្តលំហាត់ទេយើងមិនចេះយើងមិនយល់យើងមិនយល់ពីបាតុភូតជួនកាលលំហាត់ខ្លះទៀតខ្ញុំនិយាយតាមត្រង់ទៅគឺខ្ញុំអត់បានរៀនមួយគ្រូទេតកតងលំហាត់ប្រភេទហ្នឹងតែខ្ញុំទិញសភៅតកតងលំហាត់យកមកមើលខ្ញុំមើលរបៀបដោះស្រាយអញ្ចឹងយើងគួយមើលកាន់តែច្រើនទៅយើងយល់អញ្ចឹងកាលណាយើងយល់យើងចង់រៀនបន្ថែមទៀតអញ្ចឹងកាលណាយើងស្ដាប់ជាបន្ថែមទៀតធ្វើយើងមានចំណេះបន្ថែមទៀតអញ្ចឹងគឺវាល្អសម្រាប់យើងនឹងកត្តាខ្លួនយើងប៉ុន្តែបើខ្លួនយើងនឹងខ្ជិលអត់ចង់ទៅរៀនខ្លាច់ខ្មៅស្បែកខ្លាច់ហត់ខ្លាច់នឿយអត់ចង់រៀនដល់យប់ជ្រៅខ្លាច់ខូចភ្នែកខូចអីចឹងខ្លាច់ប្រភេទហ្នឹងគឺខ្លាច់មិនល្អវិញចេះទំមយើងអង្គុយចុចទូរស័ព្ទមួយថ្ងៃ3-4ម៉ោងមិនខ្លាច់ខូចភ្នែកដែរតើក៏អង្គុយមើលមេរៀនរបស់តែថាខូចភ្នែកហើយមួយទៀតថាអត់ចង់ទៅរៀនពេលថ្ងៃក្តៅខ្លាច់ខូចសុខភាពអីមិនជឿទេចាំទំមយើងជិះម៉ូតូដល់លេងរាប់ម៉ោងរាប់ពេលវេលាយឺមិនខ្លាច់ឈឺដែរតើខ្លះទៀតគេថារៀនខ្លាច់ឈួតខ្ញុំថាមិនចឹងទេកម្រខ្លះតែអ្នកយើងរៀនយើងយល់ខ្លួនឯងយើងតែយើងរៀនចេះយើងមានវិធីការពារសុខភាពខ្លួនយើងលុះតែយើងល្ងងមកយើងអត់ចេះថែសារសុខភាពតែបើយើងរៀនចេះប៉ុណ្ណេះដែរមិនដែលថាមិនចេះថែសារសុខភាពទេមិនចឹងទេជឿខ្ញុំទេខ្ញុំថាកម្រមានលុះតែមានហ្នឹងលក្ខណៈថាគាត់មានបញ្ហាសុខភាពពីកំណើតមកទេឬក៏គាត់ជួបឧបទ្ទវហេតុណាមួយដូចឧទាហរណ៍ថាគាត់ប៉ះជាមួយម៉ូតូឡានអីប៉ះចំគូក្បាលដួលចំក្បាលខូចប្រព័ន្ធប្រសាទគាត់ទេតែទៅវាមានបញ្ហាប៉ុន្តែបើយើងទៅមករៀនហ្មងកម្រណាគេអង្គុយរៀនរហូតដល់ឈួតនឿអត់មានទេតែឈឺក្បាលអង្គុយឈប់ដល់គ្នាណាឬក៏ពេលដែលយើងរៀនច្រើនកាហាយភ្នែកឬក៏ឈឺភ្នែកអីយើងអង្គុយសម្រាកដល់គ្នាណាដែរណាត្រង់រៀនទាំងកាហាយទាំងឈឺទាំងគេទាំងយើងជាពិសេសអ្នកចេះដឹងគេដឹងគេចេះវិធីថែសារសុខភាពហ្នឹងមិនចឹងហេហ្នឹងតកតងនឹងបញ្ហាផ្ទាល់ខ្លួនអញ្ចឹងសរុបសេចក្តីមកបញ្ហាផ្ទាល់ខ្លួនគឺមកពីយើងអត់ខំមកពីយើងខ្ជិលមកពីយើងមិនព្យាយាមនឹងបានយើងមិនចេះអាមូលហេតុដែលមិនចេះគឺកត្តាផ្ទាល់ខ្លួននឹងមួយឥឡូវកត្តាទី2ខ្ញុំនិយាយតកតងកត្តាគ្រូបង្រៀនកត្តាគ្រូបង្រៀនមិនជួងកាសិនគាត់រៀនបកកែដែរប៉ុន្តែរៀនប៉ះមិនថាអីណាមិនថាខ្ញុំនិយាយសើនិយាយបកកាច់បកខូចអីទេប៉ុន្តែគ្រូបង្រៀនខ្លះគាត់អត់សូវច្បាស់មិនអត់សូវមានវិជ្ជាជីវៈក្នុងខ្លួនគាត់ដែរគាត់បរៀនយ៉ាងលេងលេងពេកហើយជួងកាលគាត់ផ្ដោតទៅលើការផ្ដោតទៅលើលុយជាធំខ្ញុំមិននិយាយចំពោះគ្រូណាទេមិនចំពោះគ្រូសាលាខ្ញុំទេព្រោះគ្រូសាលាខ្ញុំអត់មានយ៉ាងទេប៉ុន្តែមានសាលាផ្សេងខ្លះគាត់និយាយចឹងណាគ្រូថាគាត់ផ្ដោតលុយជាធំអញ្ចឹងធ្វើឲ្យការបរៀនរបស់គាត់ហ្នឹងទោះតែមានលុយច្រើនគាត់បរៀនដែរលុយល្មមល្មមគាត់អត់បរៀនជាពិសេសម៉ោងរត់ក៏អត់សូវបរៀនទេហើយការរៀនគិតតែលុយហ្នឹងទៀតធ្វើឲ្យសិស្សមួយចំនួនជាពិសេសសិស្សក្រីក្រគាត់លក្ខណៈថាគាត់បាត់បង់ចំណុចចិត្តលើសមត្ថភាពខ្លួនគាត់ដោយសារអីជួនកាលអ្នកខ្លះមិនសូវរៀនមិនសូវខំទេប៉ុន្តែដោយសារមានលុយមានអីបានរៀនគួរមួយគ្រូហ្នឹងទៅគ្រូឆ្លាញ់គ្រូពេញចិត្តអញ្ចឹងឲ្យបន្ទុកប្រឡងច្រើនអញ្ចឹងធ្វើឲ្យសិស្សដែលគាត់មិនបានរៀនគួរមួយប៉ុន្តែគាត់មានចំណេះដឹងច្រើនជាងគាត់បាក់ទឹកចិត្តហ្នឹងគឺជាកត្តាគ្រូបង្រៀនហើយជួនកាលមួយទៀតគ្រូបង្រៀនខ្លះគាត់បរៀនតែលក្ខណៈថាបរៀនឲ្យរួចរួចជាពិសេសម៉ោងរត់អញ្ចឹងធ្វើឲ្យសិស្សគាត់ខ្ជិលខ្ជិលតាមនឹងដែរកាលណាគ្រូខ្ជិលសិស្សខ្ជិលហើយសិស្សខ្ជិលហើយអត់ចេះទេប
ប៉ុន្តែចង់និយាយថាតើគ្រូគាត់ខ្ជិលគាត់នៅមានការងាររបស់គាត់តែបើយើងសោះខ្ជិលចាប់ហើយនោះតែយើងខំខ្លួនឯងដែរអូខេហើយខ្ញុំនិយាយហ្នឹងមិនមែនថាទូទៅទេខ្ញុំថាគ្រូមួយចំនួនតូចប៉ុណ្ណោះដូចស្អាតខ្ញុំអត់សូវឃើញមានចឹងដែរប៉ុន្តែឃើញមួយមួយប៉ុន្តែកម្រអត់ហ្នឹងក្នុងមួយស្លាយហើយក៏មានមួយឬក៏ពីរដែរហ្នឹងតែខ្ញុំសង្កេតមើលណាអូខេអញ្ចឹងកតាមួយនេះខ្ញុំអត់សូវនិយាយច្រើនទេខ្ញុំជួយដល់កតាទី3មកកតាទី3នោះគឺកតាមជ្ឈដ្ឋានសង្គមមជ្ឈដ្ឋានសង្គមគឺសំខាន់បំផុតហ្មងបើសង្គមឬក៏បរិស្ថានយើងអត់ល្អយើងក៏អត់សមមានអារម្មណ៍រៀនដែរជាពិសេសសាលារៀនឧបមាថាយើងទៅរៀនមានផ្សែងភ្លើងផ្សែងអីវាហុយធំក្លិនស្អុយអីសួរថាយើងរៀនបានអត់អត់ទេទាំងខ្ញុំទាំងគេកាលណាបន្ទប់រៀននឹងស្អុយមានក្លិនមិនល្អយើងក៏អត់អារម្មណ៍រៀនប៉ះពាល់ដល់សុខភាពយើងហ្នឹងក៏យើងអត់ចង់រៀនដែរអាហ្នឹងគឺជាមូលហេតុដែលធ្វើឲ្យយើងរៀនមិនចេះអូខេខ្ញុំមិនផ្ដោតទៅលើមុខវិជ្ជារូបវិទ្យាមួយមុខទេខ្ញុំផ្ដោតលើទូទៅហ្មងអាហ្នឹងមួយទៀតសម្រាប់បច្ចុប្បន្នសង្គមខ្ញុំតាក់តងឯកទេសរូបវិទ្យាក្នុងម៉ោងភាសាអីយើងអត់សមមានឲ្យតម្លៃលើការច្នៃប្រឌិតខ្ញុំមានមិត្តភក្តិម្នាក់ដែលគាត់ជា channel គាត់មាន channel YouTube ដែរ Sunny Idea គឺគាត់បង្កើតច្នៃប្រឌិតមិនឃើញប៉ុណ្ណឹងដែរហើយអ្នកទូទៅមួយទៀតខ្ញុំមានស្គាល់ម្នាក់ទៀតតែខ្ញុំភ្លេចឈ្មោះគាត់បាត់ហើយគាត់បង្កើតច្នៃសមសង្គមអីឲ្យតម្លៃផ្ដល់ជារង្វាន់ផ្ដល់ជាអីណាមួយទៀតអ្នកដែលរៀនខាងវិទ្យាសាស្ត្រស្រុកខ្មែរអត់សូវហើយតកតងការបង្កើតថ្មីសំតាមានលក្ខណៈថារង្វាន់លើកទឹកចិត្តអីឲ្យគាត់ណាវាស្អាតគាត់ខំបង្កើតបានថ្មីថ្មីដូចជាខ្ញុំមើលក្នុង YouTube ដូចគាត់បង្កើតឧទាហរណ៍ថារថយន្តឬក៏ម៉ូតូអីដើរដោយពន្លឺព្រះអាទិត្យអីបង្កើតដោយផ្ទាល់ដៃអីគឺមានសំឲ្យការផលិតមីក៏ដោយដូចការយកផលិតមីមីលពៅមីម្រះមីអីហ្នឹងបើសិនជាគាត់លក្ខណៈថាក្រសួងគាត់យកចិត្តទុកដាក់គាត់ប្រកបទីផ្សារឲ្យគាត់ក៏មិនគួតប្រជែងគ្នាចឹងដែរប៉ុន្តែមកយើងដែរអត់រត់ទីផ្សារឲ្យគ្នាគ្នាមិនលក់អីចេញដូចនឹងការរៀនយើងដែរបើយើងជារត់ថាពិបាលបើយើងមិនសោកទោះតែផ្លូវឧទាហរណ៍ថាគាត់រៀនមកកាយខាងវិទ្យាសាស្ត្រខ្លាំងអញ្ចឹងពេលគាត់ចប់ទី12បញ្ជូនគាត់ទៅរៀនសុខក្រៅទៅចាប់គាត់នឹងខ្លាំងដែរគាត់នឹងនាំយកចំណេះដឹងមករៀនដល់សិស្សនិស្សិតយើងបន្តក្រោយជំនាន់ក្រោយបន្តទៀតប៉ុន្តែមកយើងអត់ដែរខ្លាចអស់លុយច្រើនអត់ហ៊ានបញ្ជូនអត់ដូចប្រទេសគេខ្ញុំមិនធ្លាប់ទៅរៀនប្រទេសគេតែខ្ញុំដឹងឲ្យស្អាតអីតាមការសាវជ្រាវតាមការរៀនរបស់ខ្ញុំខ្ញុំដឹងថាសុខគេគេសុខចិត្តបញ្ជូនសិស្សគេឲ្យមករៀននៅសុខក្រៅផ្សេងពីប្រទេសគេនឹងដល់ជំនួយលុយច្រើនដើម្បីអីដើម្បីបានចំណេះដឹងទៅអភិវឌ្ឍប្រទេសគេជាពិសេសដូចជាប្រទេសជប៉ុនឯជាដើមអាមេរិកឯជាដើមអញ្ចឹងគេស្គាល់បានច្រើនអត់ដូចប្រទេសយើងគេគិតតែលុយយធំខ្លាចអស់លុយអត់ហ៊ានបញ្ជូនទៅទេអត់ហ៊ានផ្ដល់អាហារឧបករណ៍ទេខ្លាចអស់លុយច្រើនអញ្ចឹងគឺជាកត្តាមួយដែលធ្វើឲ្យសិស្សក៏អត់ខំរៀនដែរគាត់អត់ដឹងឃើញថាដូចពាក្យមួយគេថាសួររៀនបានកស៊ីមែនហ្នឹងគាត់និយាយចឹងអាចត្រូវដែរភាសាប្រទេសយើងអត់សូវឲ្យតម្លៃលើចំណេះដឹងហើយតកតងផ្នែកវិទ្យាសាស្ត្រទៀតសោតអ្នកខ្លះគាត់មានគំនិតច្នៃប្រឌិតច្រើនណាគាត់ច្នៃរកឃើញថ្មីថ្មីអីរហូតប៉ុន្តែសំខាន់ខាងក្រសួងនេះអត់ដែលអើពើអត់ដែលខ្វល់ខ្វាយបើសិនផ្ដល់ជាជំនួយឧបមាថាបន្តទីផ្សារលក់ដូរឲ្យគាត់ឬក៏ថាយកផ្ដល់ជាប្រាក់ជំនួយឲ្យគាត់គាត់មានលក្ខណៈថាមានទឹកចិត្តធ្វើបន្តទៀតអញ្ចឹងគាត់ចង់ធ្វើនឹងរកអ្វីថ្មីថ្មីបន្ថែមទៀតដើម្បីប្រទេសជាតិប៉ុន្តែអត់ទេអញ្ចឹងខ្ញុំមិនវាបញ្ហាទៅលើប្រទេសជាតិទេណាអញ្ចឹងដោយការរៀនរូបវិទ្យាអញ្ចឹងជួនកាលរូបវិទ្យាវាតកតងវិទ្យាសាស្ត្រវាច្រើនអញ្ចឹងគាត់រៀនចេះហើយអត់មានអីអនុវត្តផ្ទាល់ផងអញ្ចឹងគាត់មិនអីអភិវឌ្ឍបន្ថែមទៀតដូចខ្ញុំអញ្ចឹងខ្ញុំរៀនខាងវិទ្យាសាស្ត្រប៉ុន្តែឲ្យខ្ញុំទៅតបលើអញអីខ្ញុំមិនចេះបើអត់មានបរិញ្ញាបត្រផងខ្ញុំចេះតែទិសដីខ្ញុំដឹងមិនតជាសេរីតជាផ្នែកប្រើមិនអីខ្ញុំដឹងម៉ាស៊ីនសាំងទីនេះខ្ញុំដឹងប៉ុន្តែអត់ដែរសាកការប្រើអគុយសាអីមិនខ្ញុំរៀនទិសដីចេះទាំងអស់ប៉ុន្តែអត់ដែរសាកទេភាសាអីខ្វះឧបករណ៍ពិសោធន៍បើសិនជាក្រសួងផ្ដល់នូវឧបករណ៍ពិសោធន៍ច្រើនធ្វើឲ្យយើងលក្ខណៈឃើញផ្ទាល់ភ្នែកធ្វើឲ្យយើងចង់រៀនដែរអូខេអញ្ចឹងខ្ញុំគិតថាចំណុចសំខាន់ទាំង3នេះគឺចំណុចសំខាន់ធំធំដែលធ្វើឲ្យដែលជាកត្តាដែលធ្វើឲ្យសិស្សមួយចំនួនគាត់បោះបង់ចោលការសិក្សាឬក៏គាត់រៀនរូបវិទ្យាមិនចេះឬក៏មុខវិជ្ជាទូទៅមិនចេះដូចស្អាតកត្តាដែលផលវិបាក3នេះហើយគឺប៉ះពាល់ដល់គាត់ខ្លាំងមែនទែនអូខេជាសេះខ្លួនឯងខ្ញុំគិតថាខ្លួនឯងធំជាងគេបើខ្លួនឯងខ្ញុំគ្រប់គ្រងខ្លួនឯងមិនបានទេមាននរណាផ្សេងមកគ្រប់គ្រងយើងបានទេអូខេអញ្ចឹងខ្ញុំគិតថាវីដេអូមួយនេះចាប់តែប៉ុណ្ណេះដូចស្អាតអីខ្ញុំអត់ហ៊ាននិយាយច្រើនទៀតខ្លាចវាចូលអីផ្សេងទៀតអញ្ចឹងបើសិនជាពេញចិត្តនឹងវីដេអូមួយនេះកុំភ្លេច support channel មួយនេះផងអូខេអញ្ចឹងសង្ឃឹមថាការផ្ដល់ចំណេះដឹងខ្លីៗរបស់ខ្ញុំអ្នកនរគ្នានឹងទទួលបានហើយនឹងជួយចែករំលែកអ្នកនរគ្នាផងអូខេពួកឯងគំនិតខ្ញុំ
comment chim nước thôi mọi đấy nhưng còn lẽ là tha chạy là chim này đăng lên trong lọ tua bán những bọn sao bọc chúng tôi nhận kia là chúng tôi lọ long cắt cho tan đài long cà và long chạy nhìn nì ok chẳng biết ông ơi cho tôi phần này xong mà còn